6 protocol នៅក្នុងបណ្ដាញកុំព្យូទ័រការទំនាក់ទំនងបានកើតឡើងរវាង entity ក្នុងប្រព័ន្ធខុសគ្នា entity គឺជាអ្វីមួយដែលមានសមត្ថភាពបញ្ជូនឬទទួលព័ត៌មានបានឧទាហរណ៍រួមមាន application program file trans package browser management system and electronic mail software ប្រព័ន្ធមួយគឺ physical object ដែលមានផ្ទុក entity មួយឬច្រើនឧទាហរណ៍រួមមាន computer និង terminal ប៉ុន្តែ entity គឺมันអាចបញ្ជូន bit stream ទៅរវាងគ្នាបានភ្លាមៗនោះទេព្រោះវាมันអាចឲ្យយើងយល់បានចំពោះការទំនាក់ទំនងនេះកើតឡើងលុះត្រាតែ entity យល់ព្រមលើ protocol ដូចយើងបានឃើញនៅខាងលើខាងដើមរួចមកហើយ protocol គឺជាឈុតនៃច្បាប់មួយដែលគ្រប់គ្រងលើគមនាគមន៍ទិន្នន័យ protocol មួយបានកំណត់អ្វីជាការដែលបានធ្វើការទំនាក់ទំនងគន្លឹះសំខាន់របស់ protocol មានសមាសភាព3យ៉ាងគឺ syntax semantic និង timing